Dans notre exposition, on présente les នៅក្នុងពិព័រណ៍យើងបង្ហាញអំពីទំនាក់ទំនងរវាងបារាំងហើយនិងអាស៊ីតាំងតែពីឆ្នាំ1860រហូតមកដល់សប្តាហ៍ថ្ងៃនេះចំណុចស្នូលនៃទំនាក់ទំនងបារាំងហើយនិងអាស៊ីដែលយើងចង់បង្ហាញនៅក្នុងពិព័រណ៍គឺការធ្វើអន្តរប្រវេសន៍របស់មនុស្សមកពីអាស៊ីខាងកើតហើយនិងអាស៊ីខាងត្បូងមកដល់បារាំងតាំងតែពីពាក់កណ្ដាលសតវត្សទី19ពួកយើងផ្ដោតសំខាន់ទៅលើពាក់កណ្ដាលសតវត្សទី19ពីព្រោះថានៅសម័យនោះនៅក្នុងឆាកអន្តរជាតិមានព្រឹត្តិការណ៍ភូមិសាស្ត្រនយោបាយធំៗគួរឲ្យកត់សម្គាល់ដូចជាការបិទបញ្ចប់សង្គ្រាមអាភៀនជាដើមការចាប់ផ្ដើមធ្វើអាណានិគមបារាំងនៅបណ្ដាប្រទេសដែលក្រោយមកបានក្លាយជាតំបន់ឥណ្ឌូចិននិយាយចំវាគឺជាសម័យកាលកលាប់ចាក់ដែលធ្វើឲ្យប្រែប្រួលទំនាក់ទំនងរវាងបារាំងហើយនិងអាស៊ីហើយក៏ជាដើមហេតុធ្វើឲ្យមានលំហូរអន្តោប្រវេសន៍អាស៊ីមកបារាំងពីមុនមកធ្លាប់មានជនជាតិអាស៊ីមកដល់បារាំងដែរក៏ប៉ុន្តែពួកគេមកនៅក្នុងចំនួនច្រើនបំផុតគឺចាប់តាំងពីពាក់កណ្ដាលសតវត្សទី19ពិព័រណ៍របស់យើងបែងចែកជា4សម័យកាលធំៗដែលនៅក្នុងនោះយើងនឹងបង្ហាញពន្យល់ពីហេតុផលផ្សេងៗគ្នាដែលធ្វើឲ្យមនុស្សធ្វើដំណើរចាក់ចេញពីប្រទេសនៅអាស៊ីខាងកើតនិងអាស៊ីខាងត្បូងមកបារាំង en France à diverses époques. Notre exposition démarre en 1860. ពិព័រណ៍របស់យើងចាប់ផ្ដើមជាមួយនឹងឆ្នាំ1860ពាក់កណ្ដាលសតវត្សទី19ដែលនៅពេលនោះប្រទេសលោកខាងលិចកំពុងតែដាក់សម្ពាធការទូតហើយនឹងយោធាទៅលើបណ្ដាប្រទេសនៅអាស៊ីការដាក់សម្ពាធការទូតហើយនឹងយោធាសម័យកាលនោះគឺបានទៅផ្លាស់ប្ដូរទំនាក់ទំនងរវាងបារាំងហើយនិងអាស៊ីបារាំងបានចាប់ផ្ដើមធ្វើអាណានិគមនៅឥណ្ឌូចិននៅឆ្នាំ1860សម័យនោះនៅកត់សម្គាល់ដោយការបិទបញ្ចប់សង្គ្រាមអាភៀនចំណែកឯចិនក៏ដូចជាជប៉ុនគឺត្រូវបង្ខំចិត្តបើកទ្វារសម្រាប់ធ្វើពាណិជ្ជកម្មអន្តរជាតិដូច្នេះនៅឆ្នាំ1860លោកខាងលិចហើយនិងបារាំងជាពិសេសគឺប៉ារីគឺបានក្លាយទៅជាកន្លែងសំខាន់សម្រាប់គណៈប្រតិភូទូតឬក៏ប្រេសិតរបស់ប្រទេសអាស៊ីនៅក្នុងក្តីសង្ឃឹមថានឹងអាចចរចាលក្ខន្តិកៈដែលបារាំងបានដាក់ទៅលើប្រទេសទាំងនោះយើងអាចនិយាយបានថាចាប់តាំងពីឆ្នាំ1860នៅបារាំងគឺមានក្រុមអ្នកតំណាងទូតរបស់ប្រទេសអាស៊ីជាច្រើនធ្វើដំណើរបន្តបន្ទាប់គ្នាមកប៉ារីនៅទីនេះយើងបង្ហាញរូបថតអ្នកតំណាងទូតជប៉ុនដែលមកបារាំងនៅឆ្នាំ1862អ្នកតំណាងអាណាមមកបារាំងនៅឆ្នាំ1863ដើម្បីចរចាឡើងវិញពីវត្តមានរបស់បារាំងនៅឥណ្ឌូចិនរូបនេះវិញនៅឆ្នាំ1861គឺនៅពេលដែលអ្នកតំណាងទូតសៀមមកដល់ប្រទេសបារាំងនៅចំណុចនោះរាល់ដំណើរទស្សនកិច្ចរបស់អ្នកតំណាងទូតបរទេសនៅបារាំងគឺតែងតែត្រូវកាសែតតាមដានចុះផ្សាយគ្រប់សកម្មភាពរបស់ពួកគេឧទាហរណ៍អ្នកតំណាងទូតសៀមពេលមកដល់បារាំងនៅឆ្នាំ1861គឺត្រូវបានអធិរាជបារាំងណាប៉ូឡេអុងទី3ទទួលនៅរាជវាំង Fontainebleau est reçu en 1861 à Fontainebleau par l'empereur Napoléon III. Donc l'enjeu បេសកកម្មរបស់អ្នកតំណាងទូតនេះគឺធ្វើយ៉ាងម៉េចដើម្បីឲ្យគេស្ដាប់ឮសំឡេងរបស់ប្រទេសដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់បារាំងអ្នកតំណាងទូតមកបារាំងនៅក្នុងក្តីសង្ឃឹមចរចាឡើងវិញនៅសន្ធិសញ្ញាមួយចំនួនដែលគេបានចុះជាមួយនឹងបារាំងដូច្នេះគឺគេបានបញ្ជូនអ្នកតំណាងទូតមកបារាំងដើម្បីផលប្រយោជន៍នយោបាយហើយនឹងការបរទេសនៅទីនេះយើងមានតាំងបង្ហាញអំណោយដែលស្ដេចថៃមង្គតបានបញ្ជូនតាមអ្នកតំណាងទូតរបស់ខ្លួនមកឲ្យអធិរាជណាប៉ូឡេអុងទី3ដោយអ្នកឃើញស្រាប់គឺសុទ្ធតែជាអំណោយដ៏មានតម្លៃដូចជាបាឡាំងនឹងគឺតំណាងឲ្យស្ដេចមង្គតតែម្ដងយើងអាចនិយាយបានថាតាមរយៈការបញ្ជូនអ្នកតំណាងទូតដែលយកអំណោយការទូតមកឲ្យព្រះចៅអធិរាជបារាំងថៃឬក៏សៀមនៅសម័យនោះចង់បង្ហាញថាខ្លួនគឺបានបើកចំហសម្រាប់លោកខាងលិចដែលកំពុងក្លាយទៅជាមហាអំណាចដ៏សំខាន់មួយម្យ៉ាងវាក៏ជាមធ្យោបាយសម្រាប់ឲ្យថៃអាចចរចាកិច្ចព្រមព្រៀងដោះដូរពាណិជ្ជកម្មដែលបារាំងធ្លាប់បានចុះជាមួយនឹងថៃកាលពីប៉ុន្មានឆ្នាំមុន a été signé quelques années plus tôt à Bangkok. Forme plus ou moins fidèle à l'original et qu'on retrouvera de manière très spectaculaire à l'exposition coloniale bien plus tard. Il y a les organisateurs មានអ្នករៀបចំបារាំងមួយចំនួនគឺបានឆ្លៀតឱកាសយកពីពណ៌សកលនៅទីក្រុងប៉ារីដើម្បីតាំងបង្ហាញកម្មសិទ្ធិរបស់អាណានិគមបារាំងនៅឥណ្ឌូចិនគេអាចនិយាយបានថាចាប់តាំងពីពិព័រណ៍សកលនៅឆ្នាំ1889គេឃើញស្គាល់សំណង់ធំៗដូចជាប្រាសាទអង្គរវាំងនៅឥណ្ឌូចិនឬក៏ប៉ាវីយ៉ុងខ្មែរ
សំណង់ស្ថាបត្យកម្មទាំងអស់ហ្នឹងត្រូវបានរដ្ឋាភិបាលបារាំងតាំងបង្អួតបង្ហាញយ៉ាងកក្រឹកកក្រែងគឺដើម្បីឲ្យគេដឹងថាបារាំងមានទ្រព្យសម្បត្តិដ៏ច្រើនអស្ចារ្យនៅឥណ្ឌូចិន française en Indochine. Dans la première partie, on évoque les enjeux de diplomatie. នៅក្នុងផ្នែកទី1យើងនិយាយអំពីចំណងការទូតពីអ្នកតំណាងទូតហើយនឹងហេតុផលនយោបាយដែលជំរុញឲ្យប្រទេសអាស៊ីខាងកើតហើយនិងអាស៊ីខាងត្បូងបញ្ជូនគណៈប្រតិភូឬក៏អ្នកតំណាងទូតរបស់ខ្លួនមកបារាំងនៅក្នុងផ្នែកទី2នេះវិញដែលយើងកំពុងស្ថិតនៅនេះគឺយើងបង្ហាញអំពីអ្នកធ្វើការវិញម្ដងដែលត្រូវបានបញ្ជូនមកក្នុងចំនួនដ៏ច្រើនមកប្រទេសបារាំងពួកគេទាំងនោះភាគច្រើនគឺចេញមកពីវណ្ណៈតូចទាបជាកម្មករជាអ្នកស្រែដែលត្រូវបានបារាំងចាប់បញ្ជូនឲ្យមកជួយកងទ័ពបារាំងនៅក្នុងសង្គ្រាមលោកលើកទី1ហើយបន្ទាប់មកគឺសម្រាប់សង្គ្រាមលោកលើកទី2នៅសម័យនោះមានជនជាតិអាស៊ីច្រើនមែនទែនដែលធ្វើដំណើរមកបារាំងឧទាហរណ៍នៅក្នុងសម័យសង្គ្រាមលោកលើកទី1បារាំងបានចាប់បញ្ជូនមនុស្ស 90,000 នាក់មកពីកម្ពុជាឡាវហើយនិងវៀតណាមហើយនឹងបានជួលអ្នកធ្វើការជនជាតិចិនប្រមាណ 140,000 នាក់ដើម្បីជួយបារាំងធ្វើសង្គ្រាមលោកលើកទី1នៅក្នុងសង្គ្រាមលោកលើកទី2វិញបារាំងនាំយកជនជាតិវៀតណាមកម្ពុជាហើយនិងឡាវ 27,000 នាក់មកបន្ថែមទៀតនៅក្នុងពិព័រណ៍យើងបង្ហាញផងដែរវត្តមានរបស់ជនជាតិអាស៊ីនៅសម័យចន្លោះសង្គ្រាមលោកលើកទាំងពីរពួកគេអាចជាសិល្បករនិស្សិតសកម្មជនដែលនិយាយខ្លួនហើយនឹងធ្វើការមកតាំងទីរស់នៅប្រទេសបារាំងជារៀងរហូត vivent qui s'installent qui travaillent en France et qui s'implantent Parmi ces travailleurs qu'on fait venir នៅក្នុងចំណោមពលករដែលគេបញ្ជូនមកបារាំងគឺមានពលករឥណ្ឌូចិនដែលមានខ្មែរវៀតណាមឡាវគេនិយមពីពលករមកពីឥណ្ឌូចិនពីព្រោះបារាំងនាសម័យនោះកំពុងតែធ្វើអាណានិគមគ្រប់គ្រងទឹកដីកម្ពុជាវៀតណាមហើយនិងឡាវចាប់តាំងពីសង្គ្រាមលោកលើកទី2បារាំងគឺបានរើសបញ្ជូនពលករខ្មែរឡាវវៀតណាមមកជួយធ្វើសង្គ្រាមបារាំងសារជាថ្មីនៅទីនេះគឺមានបានបញ្ជាក់អត្តសញ្ញាណរបស់ពលករខ្មែរហើយនិងពលករវៀតណាមមួយនេះដែលបញ្ជាក់អំពីដំណើររបស់ពួកគេសម្រាប់ទៅធ្វើជាទាហានជួយប្រយុទ្ធបារាំងនៅក្នុងសង្គ្រាមលោកលើកទី2 pendant la Seconde Guerre mondiale cette fois-ci durant l'année scolaire de 2021-2022. Et donc ici, on a sur l'écran, on a proposé un témoignage d'une docteure coréenne qui est venue en France. Elle a fait ses études au quotidien. Et donc, une partie de l'histoire de la France qui est ជាផ្នែកមួយនៃប្រវត្តិសាស្ត្របារាំងដែលជនជាតិបារាំងភាគច្រើនមិនសូវស្គាល់ទេរហូតមកដល់សប្តាហ៍ថ្ងៃវាមិនគួរតតែសោះពីព្រោះបើគេមើលទៅលើវត្តមានដ៏ច្រើននៃជនអន្តោប្រវេសន៍អាស៊ីនិងតួលេខរបស់វិទ្យាស្ថានស្ថិតិជាតិបារាំងស្ដីអំពីជនអន្តោប្រវេសន៍និងជនជាតិបារាំងដែលមានឪពុកម្ដាយដើមកំណើតអាស៊ីនោះខ្ញុំគិតថាឥឡូវនេះគេចាប់ផ្ដើមស្គាល់ជនជាតិបារាំងដើមកំណើតអាស៊ីពីព្រោះម្យ៉ាងដោយមកពីកូនចៅជំនាន់ក្រោយដែលកើតធំដឹងក្តីនៅបារាំងចាប់ផ្ដើមចេញមកទាមទារសិទ្ធិរបស់ពួកគេនៅក្នុងសង្គមបារាំងកូនចៅរបស់ជនអន្តោប្រវេសន៍មកពីអាស៊ីកាន់តែច្រើនខំប្រឹងបញ្ចេញសម្លេងបញ្ចេញស្នាដៃនិងបង្កើតព្រឹត្តិការណ៍នានាដើម្បីឲ្យគេស្វែងយល់ពីជនជាតិអាស៊ីក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏នៅតែមានជនជាតិបារាំងច្រើនដែលមិនទាន់ស្គាល់នៅពេលបើកសម្ពោធកម្មវិធីពិព័រណ៍នាយកសារមន្ត្រីលោកស្រី Constance Rivière បានលើកឡើងថានៅក្នុងការស្ទង់មតិជនជាតិបារាំងចំនួន 1000 នាក់គេបានចោទសំណួរចំនួន 5ដែលក្នុងនោះ3សំណួរផ្ដោតទៅលើចំណេះដឹងតាក់ទងនឹងជនជាតិអាស៊ីប៉ុន្តែចម្លើយមានមនុស្សតែ9នាក់ប៉ុណ្ណោះក្នុងចំណោមមនុស្ស 1000 នាក់ដែលបានឆ្លើយសំណួរតាក់ទងទៅនឹងចំណេះដឹងស្ដីអំពីជនជាតិអាស៊ីតួលេខដ៏គួរឲ្យសង្វេគនេះបង្ហាញថារឿងរ៉ាវរបស់ជនជាតិអាស៊ីនៅតែមានគេស្គាល់យ៉ាងតិចតួចបំផុតក្នុងចំណោមជនជាតិបារាំងបើទោះបីជាជនជាតិអាស៊ីនេះបានមកដល់ទឹកដីបារាំងតាំងតែពីឆ្នាំ1860ក៏ដោយជ
ជនជាតិអាស៊ីដែលមកដល់ប្រទេសបារាំងតាំងតែពីពាក់កណ្ដាលសតវត្សទី19មានគ្រប់ស្រទាប់វណ្ណៈទាំងអស់ពួកគេអាចជាបញ្ញវន្តជាអ្នកនិពន្ធជានិស្សិតនិងជាពលករសាមញ្ញមានដែរអ្នកដែលមិនបានរៀនសូត្រជ្រៅជ្រះក៏ប៉ុន្តែពួកគេក៏បានចូលរួមរស់ក្នុងសង្គមបារាំងដូចជាប្រជាជនម្ចាស់ស្រុកដូច្នេះសម្រាប់ខ្ញុំវាសំខាន់ណាស់ដែលគេត្រូវបំពេញចំណេះដឹងខ្វះខាតទាំងអស់នោះម្យ៉ាងវិញទៀតវាក៏ជាការទទួលខុសត្រូវរួមដែលគេមិនបានលើកយករឿងប្រវត្តិសាស្ត្រមួយនេះមកបង្ហាញនៅក្នុងសារមន្ទីរជាតិបារាំងកាលពីពេលមុន dans un musée national en France avant donc qu'on voit une légère transformation de la revendication parce qu'à ce moment-là, on commence à dénoncer la violence la colonisation française en Indochine. តើការធ្វើអាណានិគមនិយមរបស់បារាំងនៅឥណ្ឌូចិនត្រូវបានគេពន្យល់ក្នុងទម្រង់បែបណាចំណុចនេះធ្វើឲ្យគេអាចដឹងថាហេតុអ្វីបានជាមានចន្លោះខ្វះខាតទាក់ទងនឹងចំណេះដឹងស្ដីអំពីប្រវត្តិជនជាតិអាស៊ីនៅបារាំងចំណុចមួយទៀតដែលធ្វើឲ្យបារាំងមិនសូវស្គាល់ជនជាតិអាស៊ីច្រើនដែលនោះគឺមកពីនៅក្នុងសង្គមបារាំងជនជាតិអាស៊ីរស់នៅដោយស្ងៀមស្ងាត់ស្ដាប់បង្គាប់និងមិនចេះបង្ករឿងច្រើនទេនៅតាមបណ្ដាញផ្សព្វផ្សាយទើបតែប៉ុន្មានឆ្នាំចុងក្រោយនេះទេដែលគេឃើញមាននិយាយច្រើនពីជនជាតិអាស៊ីជាពិសេសនៅក្រៅពេលមានបាតកម្មតវ៉ាប្រឆាំងនឹងការរើសអើងជនជាតិអាស៊ីនៅក្នុងសម័យកាលកូវីដគេមានអារម្មណ៍ថាការរើសអើងជនជាតិអាស៊ីទើបតែមាននៅសម័យកូវីដក៏ប៉ុន្តែតាមការពិតនោះមិនអីចឹងទេបើមើលទៅលើប្រវត្តិសាស្ត្រការខ្លាចរអាជនជាតិស្បែកលឿងនៅទឹកដីអឺរ៉ុបចាប់មានតាំងតែពីចុងសតវត្សទី19មកវាគ្រាន់តែផ្លាស់ប្ដូររូបរាងទៅតាមពេលវេលាតែប៉ុណ្ណោះ et ça a évolué dans le temps